បាទអញ្ចឹងបងប្អូនចង់ជ្រើសរើសរូបមន្តអីបងប្អូនតាក់ទងនឹងរូបមន្តអីក្នុងការប្រើប្រាស់បងប្អូនជ្រើសរើសមកប៉ុន្តែកន្លែងនេះគឺខ្ញុំយកសាំព្រោះខ្ញុំចង់បូកប្រាក់ខែបុគ្គលិកបាទភេទប្រុសនិងភេទស្រីបាទខ្ញុំចង់បូកខ្ញុំយកសាំហើយកន្លែងនេះខ្ញុំ create function ហេតុអីខ្ញុំ create function ព្រោះកន្លែង function នេះជាប្រាក់ខែបាទខ្ញុំចង់រកប្រាក់ខែអញ្ចឹងខ្ញុំ create យក function ហើយខ្ញុំចុច OK បាទបន្ទាប់មកវានឹងសតន័យបង្ហាញបងប្អូនហើយនេះបាទជំរាបសួរបងប្អូនទាំងគ្នាបាទវិលត្រឡប់មកជួបគ្នាសាជាថ្មីម្ដងទៀតហើយបាទថ្ងៃនេះគឺខ្ញុំមកធ្វើវីដេអូដែលទាក់ទងទៅនឹងការប្រើប្រាស់កម្មវិធី Excel បន្តទៀតបាទដើម្បីចែករំលែកទៅកាន់បងប្អូនទាំងគ្នាបន្តបាទអញ្ចឹងថ្ងៃនេះគឺខ្ញុំយកតន័យតារាងវិវត្តមន្ត្រីរាជការនឹងមកដដែលដើម្បីឧទាហរណ៍បង្ហាញដល់បងប្អូនដើម្បីឲ្យបងប្អូនងាយយល់ក្នុងការប្រើប្រាស់បាទអញ្ចឹងខ្ញុំមានតារាងតន័យនេះហើយខ្ញុំមានបាទប្រាក់ខែបុគ្គលិកបែបនេះហើយនឹងបាទមុខងាររបស់គាត់បាទថ្ងៃខែឆ្នាំកំណើតបាទទីកន្លែងរបស់គាត់កើតបាទគាត់នៅណាបាទគាត់ឈ្មោះអីបាទអញ្ចឹងថ្ងៃនេះគឺខ្ញុំនឹងរកតន័យដែលតាក់ទងទៅនឹងការបើកប្រាក់ខែឲ្យបុគ្គលិកបាទភេទប្រុសនិងភេទស្រីបាទអញ្ចឹងដើម្បីធ្វើបងប្អូនត្រូវតម្រៀបកន្លែងភេទនឹងជាមុនសិនបាទអញ្ចឹងបងប្អូនតម្រៀបមកបាទបងប្អូនចុចយកបាទកន្លែងនេះមកនេះកន្លែងសតពី A ទៅ Z មកបាទវិញតម្រៀបភេទស្រីម្ដងភេទប្រុសម្ដងបាទដើម្បីបងប្អូនងាយស្រួលក្នុងការធ្វើវាហើយងាយស្រួលក្នុងការមើលថាភេទស្រីយើងចំណាយអស់ទៅឲ្យពួកគាត់ប៉ុន្មានហើយភេទប្រុសយើងចំណាយប្រាក់ខែទៅឲ្យពួកគាត់ប៉ុន្មានបាទអញ្ចឹងបងប្អូនបន្ទាប់ពីធ្វើការបាទដាក់ភេទប្រុសម្ដងភេទស្រីម្ដងរួចហើយបងប្អូនធ្វើការរកមកបងប្អូនចុចយក data បាទបងប្អូនចុច sum total បាទអញ្ចឹងវានឹងចេញផ្ទាំងមួយមកឲ្យបងប្អូនធ្វើការរកអញ្ចឹងកន្លែង add exchange in នេះមានន័យថាបងប្អូនជ្រើសរើសកន្លែងដែលបងប្អូនធ្វើការរកបាទអញ្ចឹងខ្ញុំចង់រកភេទបាទភេទប្រុសភេទស្រីបាទដើម្បីបូកប្រាក់ខែភេទប្រុសភេទស្រីជាបុគ្គលិកហ្នឹងតើខ្ញុំត្រូវបូកចំណាយឲ្យពួកគាត់ប៉ុន្មានភេទស្រីហើយភេទប្រុសប៉ុន្មានអញ្ចឹងខ្ញុំធ្វើការយកភេទស្រីកន្លែងនេះហើយកន្លែង use function ហ្នឹងមានន័យថាបងប្អូនជ្រើសរើសរូបមន្តបាទអញ្ចឹងបងប្អូនចង់ជ្រើសរើសរូបមន្តអីបងប្អូនតាក់ទងនឹងរូបមន្តអីក្នុងការប្រើប្រាស់បងប្អូនជ្រើសរើសមកប៉ុន្តែកន្លែងនេះគឺខ្ញុំយកសាំព្រោះខ្ញុំចង់បូកប្រាក់ខែបុគ្គលិកបាទភេទប្រុសនិងភេទស្រីបាទខ្ញុំចង់បូកខ្ញុំយកសាំហើយកន្លែងនេះខ្ញុំ create function ហើយដែលខ្ញុំ create function ព្រោះកន្លែង function នេះជាប្រាក់ខែបាទខ្ញុំចង់រកប្រាក់ខែអញ្ចឹងខ្ញុំ create យក function ហើយខ្ញុំចុច OK បាទបន្ទាប់មកវានឹងសតន័យបង្ហាញបងប្អូនហើយនេះបាទអញ្ចឹងនេះភេទស្រីមានបាទនេះមានប្រាក់ខែប៉ុណ្នេះវាចំណាយបាទយើងត្រូវចំណាយឲ្យប្រាក់ខែភេទស្រីនេះ1560បាទអញ្ចឹងភេទប្រុសយើងត្រូវចំណាយនេះយើងត្រូវចំណាយប្រាក់ខែ1620អញ្ចឹងសរុបទាំងអស់នេះប្រាក់ខែទាំងភេទប្រុសទាំងភេទស្រីអញ្ចឹងវានឹងធ្វើការរកឲ្យបងប្អូនងាយស្រួលបាទនេះយើងនឹងដឹងចំនួនទឹកប្រាក់ដែលយើងត្រូវចំណាយឲ្យភេទស្រីហើយយើងដឹងទឹកប្រាក់ដែលយើងចំណាយឲ្យភេទប្រុសបាទអញ្ចឹងវាញែកដាច់ពីគ្នាអញ្ចឹងយើងងាយស្រួលក្នុងការមើលបាទអញ្ចឹងបើសិនជាបងប្អូនចង់ print ចេញបែបនេះបាទជារបាយការណ៍បងប្អូនចង់ print ចេញបែបនេះបងប្អូនអាច print ចេញមកបើសិនជាបងប្អូនគិតថាអូវាតន័យច្រើនពេកបងប្អូនចង់ print យកតែភេទបាទចង់ print យកតែភេទស្រីឯងភេទប្រុសហ្នឹងឲ្យ skip ចោលទៅ
ហើយឲ្យចេញទៅតំណ័យភេទប្រុសឯងអញ្ចឹងបងប្អូនចុចកន្លែងនេះសញ្ញាលេខដកនេះចុចមកវានឹងសល់តំណ័យឲ្យនេះវាបាត់ភេទប្រុសហើយប៉ុន្តែបាទដែលយើងចំណាយឲ្យភេទប្រុសហ្នឹងវានឹងចេញមកដូចគ្នានេះវាចេញឲ្យតែត្រឹមយើងចំណាយឲ្យភេទប្រុសឯងបាទហើយភេទស្រីនេះខាងលើហើយសរុបរួមនេះបាទទាំងភេទប្រុសទាំងភេទស្រីបាទបន្ទាប់មកខាងលើនេះបើសិនជាគេថាបងប្អូនគិតថាអត់ចង់ឲ្យចេញទាំងភេទស្រីបាទឲ្យចេញតែតនន័យដែលយើងត្រូវចំណាយមកអត់ចង់ឲ្យចេញរបាយការណ៍បែបនេះញ៉ៃបងប្អូនចុចកន្លែងលេខដកនឹងទៀតមកនេះអញ្ចឹងវានឹងបាត់ទៅវាសល់តែក្បាលនឹងមកនេះបាទចំណាយភេទស្រីចំណាយភេទប្រុសហើយនឹងចំណាយរួមបាទទាំងភេទប្រុសទាំងភេទស្រីបាទបើសិនជាបងប្អូនចង់ឲ្យមកដូចដើមវិញបងប្អូនចុចលេខបូកនឹងមកបាទវានឹងធ្វើការពលីឲ្យបងប្អូនវិញហើយនេះហើយបងប្អូនបាទបើសិនជាបងប្អូនអត់ចង់បានទាំងអស់បងប្អូនចង់បានតែតនន័យសរុបទេបងប្អូនចុចលេខដកកន្លែងនេះមកខាងគេនេះបាទអញ្ចឹងវានឹងធ្វើការបិទឲ្យបិទវាបង្ហាញតែត្រឹមប្រាក់ខែបាទប្រាក់ខែសរុបរួមទាំងអស់ទាំងភេទប្រុសទាំងភេទស្រីនេះអញ្ចឹងវាបង្ហាញឲ្យបងប្អូនទៅប៉ុណ្្នឹងឯងបើសិនជាបងប្អូនចង់ដូចដើមវិញពលាអស់វិញបងប្អូនចុចលេខបូកនឹងមកបាទវានឹងពលាឲ្យបងប្អូនពេញហើយឃើញទេបងប្អូនបាទបងប្អូនចង់ឲ្យដូចដើមវិញបងប្អូនចុចយកបាទ data បងប្អូនត្រូវដាក់ cursor ក្នុងតនន័យនឹងហើយបងប្អូនចុច data ហើយចុចយក sub total ហើយបងប្អូនចុចយក remove all បាទអញ្ចឹងតនន័យហ្នឹងវានឹងដូចដើមវិញហើយបាទបើសិនជាបងប្អូនចង់អានេះដូចដើមវិញបងប្អូនដាក់តម្រៀបបាទលេខរៀងឲ្យដូចដើមវិញមកនេះពី A ទៅ Z មកបាទវានឹងតម្រៀបឲ្យបងប្អូនវិញតនន័យហ្នឹងដូចដើមវិញហ្នឹងបងប្អូនបាទបើសិនជាបងប្អូនចង់រទៀតបងប្អូនធ្វើការតម្រៀបមកខ្ញុំចង់រាប់ភេទស្រីម៉ានៈហើយភេទប្រុសម៉ានៈបាទអញ្ចឹងខ្ញុំធ្វើការតម្រៀបភេទស្រីទៀតដើម្បីរាប់ហើយមើលទៅមានភាពងាយស្រួលបងប្អូនត្រូវតម្រៀបភេទជាមុនសិនបាទខ្ញុំតម្រៀបភេទម្ដងទៀតបាទនេះអញ្ចឹងខ្ញុំចូល sub total ដូចគ្នា data ហើយ sub total កន្លែងនេះខ្ញុំចង់រាប់ភេទស្រីហ្នឹងមានម៉ានៈហើយភេទប្រុសហ្នឹងមានម៉ានៈនៅចំនួនបុគ្គលិកហ្នឹងអញ្ចឹងខ្ញុំចុចយកតិចហើយខ្ញុំយកកន្លែងនេះខ្ញុំយក count រូបមន្ត count គឺរូបមន្តរាប់អញ្ចឹងខ្ញុំយក count ហើយខ្ញុំយកកន្លែង salary នេះដើម្បីវាបង្ហាញ load មកជួរ salary នេះដើម្បីងាយស្រួលមើលហើយខ្ញុំចុច OK បាទអញ្ចឹងវានឹងធ្វើការរាប់ឲ្យឃើញទេបងប្អូនបាទនេះបាទភេទស្រីគឺមាន9នាក់ហើយភេទប្រុសបាទមាន9នាក់ដូចគ្នាអញ្ចឹងសរុបរួមទាំងអស់គឺទាំងភេទប្រុសទាំងភេទស្រីគឺមាន18នាក់បាទឃើញទេបងប្អូនអញ្ចឹងវាមានភាពងាយស្រួលមែនតើបាទបើសិនជាបងប្អូនចង់សតអីបងប្អូនអាចសតតនន័យនេះបិទបាទលាក់វាបានដូចគ្នានេះឃើញទេបងប្អូនបាទអញ្ចឹងបងប្អូនចង់ពលាចុចលេខបូកវិញមកនេះបាទអញ្ចឹងការប្រើប្រាស់ data sub total វាមានប្រយោជន៍មួយចំនួនដែរទាក់ទងនឹងបងប្អូនដែលធ្វើការគ្រប់គ្រងទិន្នន័យបាទរបាយការណ៍ទិន្នន័យផ្សេងបុគ្គលិកផ្សេងត្រូវការរាប់ចំនួនត្រូវការបូកចំនួនប្រាក់ខែផ្សេងបងប្អូនអាចប្រើ data sub total នេះមកវាមានភាពងាយស្រួលដែរសម្រាប់បងប្អូនបាទអញ្ចឹងខ្ញុំសង្ឃឹមថាបងប្អូននឹងទាន់ในការប្រើប្រាស់នៅ data sub total ហើយវីដេអូក្រោយៗខ្ញុំនឹងបាទធ្វើបង្ហាញបងប្អូនបន្តទៀតទាក់ទងនឹងការប្រើប្រាស់កម្មវិធី Excel នឹងបន្តនៅកន្លឹះផ្សេងដែល Excel អាចធ្វើបានដែលបងប្អូនរាល់គ្នាគួរតែដឹងគួរតែយល់បាទអញ្ចឹងវីដេអូហ្នឹងខ្ញុំមានតែប៉ុណ្្នឹងបាទអរគុណច្រើន